ចាសសូមគោរពជម្រាបសួរទូរទស្សន៍អ្នកជំនាញទីក្រុមនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានកំសាន្តឬ ប្រធានតំណាងនិកជនជាទីក្រុមនិងជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តដំបូងនេះផងដែរគឺតេតងទៅនឹងកញ្ញារីស្រីម៉ៅដែលកញ្ញានិងតំណាងកម្ពុជាទៅចូលរួមប្រកួតនៅឯប្រទេសចិននៅក្នុងកម្មវិធី ពិភពលោកបានស្គាល់នៅរបាំខ្មែរកាន់តែច្បាស់ជាពិសេសនៅពេលដែលពួកគាត់បានមកទស្សនាកំសាន្តនៅក្នុងប្រទេសកម្ពុជារបស់យើងគឺនឹងធ្វើឲ្យពួកគាត់ចង់ស្វែងយល់ពីរបាំខ្មែរកាន់តែច្រើនបន្ថែមទៀតជម្រាបសួរនាងខ្ញុំឈ្មោះរិទ្ធស្រីមុំជាមេធូរីសឹមGlobal Cambodia 2021ខ្ញុំគឺមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើដែលបានតំណាងឲ្យកម្ពុជាទៅកាន់ឆាកអន្តរជាតិ សម្រាប់កម្មវិធីនេះខ្ញុំមកវាជីវិតកាមួយដែលបង្ហាញនៅទេសចរបពធនឹងការចែករំលែកពីប្រទេសមួយទៅប្រទេសមួយទៀតសម្រាប់ខ្ញុំគឺបានត្រៀមខ្លួនជាស្រេចដើម្បីនឹងយករបាំទៅបង្ហាញនៅលើឆាកអន្តរជាតិដោយសារតែនាងខ្ញុំជាអ្នករបាំស្រាប់ហើយមួយទៀតខ្ញុំនឹងជ្រើសរើសរបាំនេះដើម្បីទៅបង្ហាញនៅលើឆាកអន្តរជាតិគឺវាហុចផលឲ្យល្បាន់ទេសចរជាច្រើនពួកវា គឺបង្ហាញនៅទាំងប្រាសាទបុរាណនិងតំបន់កែច្នៃជាច្រើនវាអាចផលឲ្យប្រទេសកម្ពុជាឲ្យមានភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីចូលទស្សនាក្នុងប្រទេសកម្ពុជាកាន់តែច្រើនសម្រាប់ឈុតតំណាងជាតិគឺខ្ញុំបានត្រៀមខ្លួនរួចជាស្រេចដើម្បីយកនៅប្រាសាទបុរាណ នឹងតំបន់ទេសចរជាច្រើនហើយឈុតតំណាងជាតិរបស់ខ្ញុំគឺអ្វីដែលតាក់ទាញគឺធម្មជាតិព្រោះកម្មវិធីវេទិការបស់ខ្ញុំគឺជាវេទិកាទេសចរអញ្ចឹងហើយខ្ញុំបានត្រៀមឈុតតំណាងជាតិដែលបង្ហាញនៅធម្មជាតិនិងវប្បធម៌របស់ប្រទេសកម្ពុជាហើយឈុតមួយនេះនឹងធ្វើឲ្យពិភពលោកស្គាល់កម្ពុជាកាន់តែច្បាស់សម្រាប់នាងខ្ញុំគឺមានសង្ឃឹម 80%ហើយមកហើយ%ទៀតគឺខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងនាងខ្ញុំសម្រាប់ការប្រកួតរបស់នាងខ្ញុំគឺធ្វើឡើងដោយផ្ទាល់ហើយនៅចុងឆ្នាំ2026ខាងមុខនេះនៅឯប្រទេសចិនចាបងពេលនេះគឺនាងខ្ញុំកំពុងតែត្រៀមខ្លួននឹងចូលរៀនភាសាចិនហើយនឹងកំពុងតែរៀនជាភាសាអង់គ្លេសបន្ថែមទៀតសូមការពារខ្លួនតាមរដ្ឋាភិបាល៣កុំ៣ការពារទាំងអស់គ្នា សម្រាប់ខ្ញុំសូមជូនពរដល់បងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងធ្វើដំណើរដោយសុខសុវត្ថិភាពហើយពិសេសកុំភ្លេចជួយគ្រប់គ្រងនាងខ្ញុំនៅពេលខាងមុខនេះផងដែលខ្ញុំជាមីធូរីសុងក្លូបាល់កម្ពុជា 2021ដែលត្រូវចូលរួមនៅប្រកួតនៅវេទិកានៅឯប្រទេសចិនសូមជួយជាកម្លាំងចិត្តដល់យុវនាងខ្ញុំផងសូមអរគុណ